ចាបន្តទៅមើលព័ត៌មានដែលដែលមួយទៀតដោយសារតែនៅក្នុងថ្ងៃនេះយើងមានព័ត៌មានបែបកំសាន្តដើម្បីផ្លាស់ប្ដូរអារម្មណ៍ទស្សនិកជនពីបញ្ហា COVID-19 យើងក៏មានព័ត៌មានកំសាន្តមួយដែរគឺជាការលើកកម្ពស់ព័ត៌មានសិល្បៈចាព័ត៌មានសិល្បៈដែលជារឿងមួយដែលយើងគួរឲ្យស្ញប់ស្ញែងសម្រាប់ស្ត្រីដែលមានចាក់គ្រួសារហើយមានកូនហើយក៏អាចចូលរួមជាមួយនឹងកម្មវិធីបវរកញ្ញាប៉ុន្តែបវរកញ្ញានេះគឺប្រោតទៅលើនារីដែលគាត់មានគ្រួសារហើយដែលស្ត្រីវ័យ49ឆ្នាំមួយរូបនឹងក្លាយទៅជាស្ត្រីខ្មែរដំបូងតំណាងកម្ពុជាចូលរួមប្រកួត Miss World នៅលើឆាកអន្តរជាតិព្រោះថាកន្លងមកយើងធ្លាប់តែលើថា Miss World Miss World គឺជាកញ្ញាឯកផ្នែកសម្រស់ដែលចូលរួមនោះហើយខ្លះទៅជាប្រធានបទថ្មីសម្រាប់អ្នកដែលតាមដានទៅលើវិស័យកញ្ញាឯកនៅពេលនេះគឺក្រោយពីលេចវត្តមានលោកស្រី Jacqueline Bagavan ដែលជាស្ត្រីខ្មែរអាមេរិកមានប្រវត្តិតស៊ូម្នាក់ធ្លាប់គ្រងមកុដ Miss This California America ឆ្នាំ2015ទទួលបាននៅតំណែងជាស្ត្រីដែលមានគ្រួសាររួចចូលរួមប្រកួតកម្មវិធីសម្រាប់អន្តរជាតិមួយនៅក្នុងទីក្រុងហុងកុងនៅចុងឆ្នាំ2022នេះបាទយើងមើលគាត់វ័យ49ឆ្នាំតែសម្រាប់នៅខ្ញងឡើយរូបសម្រាប់របស់គាត់ហ្នឹងហាក់បីជាដូចជានៅក្មេងឡើយចា៎នៅក្មេងឡើយខ្សែជាងមិននឹកស្មានដល់ខ្មែរយើងគេហៅចាស់ចឹងនិយាយថាគាត់សាច់ចាំចា៎សាច់ចាំរៀងតូចច្រឡឹងចា៎នេះគឺជាសម្រាប់របស់លោកស្រីចា៎ដែលជាស្ត្រីខ្មែរអាមេរិកដែលនឹងក្រងទៅជាតំណាងកម្ពុជានៅក្នុងការចូលរួមកម្មវិធី Miss World នៅចុងឆ្នាំ2022នេះបើតាមការបញ្ជាក់របស់លោកស្រីមកកាន់កម្មវិធីព័ត៌មានកំសាន្តរបស់ BTV នៅពេលដែលលោកស្រីធ្វើដំណើរមកដល់ប្រលានយន្តហោះអន្តរជាតិភ្នំពេញដែលជាទឹកដីកំណើតកាលពីព្រឹកថ្ងៃទី5ខែកុម្ភៈឆ្នាំ2022លោកស្រីបានបញ្ជាក់ថាមូលហេតុដែលលោកស្រីសម្រាប់ចូលប្រឡងបវរកញ្ញានេះគឺព្រោះតែចង់បង្ហាញអំពីភាពខ្លាំងរបស់ស្ត្រីហើយគោលបំណងចង់ឲ្យស្ត្រីគ្រប់រូបនោះបើទោះបីជាមានគ្រួសារហើយមានកូនហើយយ៉ាងណាក្តីក៏ត្រូវតែគិតអំពីរោគសម្រាប់របស់ខ្លួនកុំចាស់ទៅតាមវ័យដែរអាចារ្យនាងខ្ញុំចង់ជា role model ជាអ្នកស្ត្រីមានគ្រួសារទាំងអស់គ្នាថាអាយុប្រហែលក៏ដោយបើស្នាយើងមានក្នុងចិត្តថាត្រូវឈ្នះហើយត្រូវជាជាម្ដាយគេ go for it ឲ្យធ្វើខ្ញុំចង់ធ្វើជា inspiration ទៅអ្នកមានគ្រួសារទាំងអស់គ្នាចុះខ្ញុំចូលចិត្ត competition ហើយខ្ញុំចូលចិត្តឲ្យធ្វើ inspiration ទៅអ្នកស្ត្រីមានគ្រួសារខ្ញុំសំខាន់មែនទែនពីព្រោះមើលទៅដូចថាមានតែយើងខ្មែរមនុស្សបងព្រោះដោយសារយើងមានការអោបសោតយើងមានការដូចថាជា experience ជាម្ដាយគេជាប្រពន្ធហើយជាអ្នកធ្វើការហើយខ្ញុំឆ្លាប់ចូលអពតខ្ញុំដឹងដូចថាមាន experience ទាំងអស់ចឹងទៅខ្ញុំថាខ្ញុំមានក្នុងចិត្តខ្ញុំថាយើងអាចមានផ្លូវចែកនៅក្នុងនោះផងដែរសម្រាប់គ្រូបង្ហាត់បង្ហាញម៉ូដដល់ល្បីនឹងអ្នកជាអ្នករៀបចំកម្មវិធីលោកអូលីវ៉ាគុងក៏បញ្ជាក់បងដែរអំពីមូលហេតុដែលលោកសម្រាប់ជ្រើសរើសយកលោកស្រី Jacqueline ដែលជាស្ត្រីវ័យ49ឆ្នាំមកធ្វើជា Miss World Cambodia តំណាងឲ្យកម្ពុជាព្រោះតែលោកមើលឃើញអំពីសមត្ថភាពនិងរូបសម្រស់ហើយលោកក៏បានបន្ថែមនៅក្នុងនោះលោកបានត្រៀមឈុតពិសេសជាច្រើនទាំងឈុតតំណាងជាតិនិង Evening Gown ផងដែរ Mrs. Jacqueline គាត់គឺជាស្ត្រីដែលគាត់មានគ្រួសារដំបូងគេដែលតំណាងឲ្យ Mrs. World ទៅប្រកួតនៅលើឆាកអន្តរជាតិនៅ Las Vegas នៅក្នុងខែ12នេះផងដែរសម្រាប់គោលបំណងនៃកម្មវិធី Mrs. នេះគឺជាគោលបំណងមួយចង់ឲ្យលើកកម្ពស់ស្ត្រីដែលដូចថាគាត់មានគ្រួសារហើយអញ្ចឹងចង់ឲ្យគាត់នឹងយកវេទិកាមួយនឹងដើម្បីបង្ហាញសមត្ថភាពនិងសម្រេចនូវក្តីសុបិនរបស់ពួកគាត់គាត់នឹងបង្ហាញពីថាគាត់គឺជាមេដាដ៏ល្អគឺជាភរិយាដ៏ល្អលក្ខខណ្ឌដែលសារតែគាត់ធ្លាប់ជាស្ត្រីខ្មែរដែលគាត់រស់នៅសហរដ្ឋអាមេរិកហើយគាត់ធ្លាប់ប្រឡងបានទទួលបានបង្កប់នៅក្នុងកម្មវិធី Miss California ហើយគាត់បានមាន experience ជាច្រើនបានចោះជួយសង្គមហើយនឹងបានគាត់ព្រះមហាក្សត្រហើយនឹងបានជួបជាមួយនឹងប្រធានាធិបតីអូបាម៉ាផងដែរការទទួល welcome គាត់នៅលើកនេះគឺដើម្បីគាត់ទៅប្រជុំជាមួយនឹងថ្នាក់រដ្ឋមន្ត្រីហើយនឹងជាមួយទៅចូលគាល់ព្រះមហាក្សត្រហើយនឹងធ្វើបេសកកម្មជាច្រើនដូចជាចោះទៅដូចថាជួយ
កុមារឬក៏ប្រជាជនក្រីក្រហើយយើងត្រូវថតរូបតាក់តងនឹងការប្រម៉ូតតាក់តងនឹងទេសចរមកមហោខ្មែរឬក៏បបធរអរិយធម៌ផោះខ្មែរផងដែរចា៎ដែលយើងបានស្ដាប់នៅការលើកឡើងរបស់អ្នកជាអ្នកចាត់ចែងនៅសម្ភារបំពាក់របស់កញ្ញាអសុមិជាស្រ័យគឺអ្នកស្រីដែលជាអ្នកតំណាងកម្ពុជាចូលរួមនៅក្នុងកម្មវិធី Music Server នៅក្នុងទីក្រុងហុងកុងនៅចុងឆ្នាំនេះហើយបើយើងក៏លើកមកមើលអំពីប្រវត្តិរបស់លោកស្រី Jacqueline Bagavan គឺពិតជាមិនធម្មតានោះឡើយដែលលោកស្រីគឺជាមនុស្សម្នាក់ដែលតស៊ូនៅក្នុងជីវិតហើយអ្វីដែលធ្វើឲ្យលោកស្រីចាំមិនភ្លេចបាននោះគឺនៅស្រុកកំណើតនៅខេត្តប៉ៃលិនដោយជួបរឿងជូរចត់ជាច្រើនកាលពីអំឡុងឆ្នាំ1975ដល់ឆ្នាំ1979ហើយក្រោយមកលោកស្រីគឺបានភៀសខ្លួនទៅរស់នៅជំរំមួយនៅក្នុងទឹកដីថៃជាមួយនឹងរឿងរ៉ាវជូរចត់ជាច្រើនហើយក៏បានបន្តចេញទៅរស់នៅក្នុងប្រទេសទី3គឺសហរដ្ឋអាមេរិកតាំងពីអាយុ6ឆ្នាំហើយនៅសហរដ្ឋអាមេរិកលោកស្រីត្រូវសម្របខ្លួនទៅនឹងការរស់នៅតាមបរិបទថ្មីមួយទៀតពោលគឺត្រូវហាត់រៀនទាំងភាសាទំនាក់ទំនងឡើងទៅរហូតដល់ពេញវ័យលោកស្រីក៏អាចនិយាយភាសាបរទេសបានហើយមានទំនាក់ទំនងយ៉ាងល្អនៅក្នុងសង្គមនៅក្នុងនាមជាស្ត្រីមានផ្ទះបន្ទាប់ពីខ្លួនមានស្វាមីដែលជាជនជាតិឥណ្ឌានិងកូនកូនជាទីស្រឡាញ់នៅក្នុងទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូនោះលោកស្រីក៏បានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រផ្នែកទំនាក់ទំនងទូទៅនៅសហរដ្ឋអាមេរិកនិងបានដាក់ពាក្យប្រឡងរហូតដល់ទទួលបានលេខ1នៅក្នុងនាមជាស្ត្រីដែលលេចធ្លោជាងគេទាំងសម្រស់និងសមត្ថភាពជាស្ត្រីមេផ្ទះនៅក្នុងកម្មវិធីមួយឈ្មោះថា Miss California America ឆ្នាំ2015ដោយភាពល្បីល្បាញចេញពីវេទិកាប្រកួតនៅក្នុងរដ្ឋ California សហរដ្ឋអាមេរិកដល់អតីតប្រធានាធិបតីសហរដ្ឋអាមេរិកគឺលោក Barack Obama ចង់ជួបលោកស្រីដែលផ្ទាល់ផងដែរដោយទទួលបានការស្វាគមន៍យ៉ាងកក់ក្តៅពីលោកប្រធានាធិបតីហើយសម្រាប់ដំណើរទស្សនកិច្ចផ្លូវការលើកទី3របស់លោកស្រីនេះគឺគ្រោងនឹងចូលគាល់ព្រះមហាក្សត្រនិងលោកម៉ែព្រមទាំងជួបពិភាក្សាការងារជាមួយនឹងតំណាងក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងក្រសួងទេសចរផងដែរបាទនេះជាស្ត្រីខ្មែរដំបូងដែលតំណាងបាទនឹងទៅចូលរួមប្រកួត Miss World នៅលើឆាកអន្តរជាតិនៅពេលខាងមុខទាំងសមត្ថភាពនិងរូបសម្រស់ការបង្ហាញពីការបញ្ញាចិត្តបាទរបស់លោកស្រីគឺសង្ឃឹមថានឹងទទួលបានណានៅលទ្ធផលគូជាទីគាប់ប្រសើរបាទអរគុណលោកនាងប្រិមមទូរទស្សនិកជននៅក្នុងវគ្គនេះយើងខ្ញុំសូមសម្រាប់បន្តិចសិនបាទ